តើមើលឆានុនទូឯកក្នុងសាច់រឿងរបស់យើងគាត់ដូរអាស្រមឲ្យបងប្អូនដូរអាស្រមមកនៅខាងជ្រុងមាត់ស្រះបងប្អូនស្រួលស្រួលទឹកចំនួនមកបាក់មាត់ស្រះទៅដេកក្នុងទឹកបដ ாய் ភ្លៀងពេកយើងត្រូវផ្លាស់កន្លែងឥឡូវខ្វះលុយហើយតម្លាក់ QR ជួយបាញ់លុយឲ្យផង ណោះសំណូមពរអឺអីគ្រអីសប្បុរសសប្បុរស សប្បុរសជន សប្បុរសធម៌ សប្បុរសធម៌ អឺ សូមជួយឧបត្ថម្ភការកេះ ឧបត្ថម្ភកន្លះកែទេ បាទ ឧបត្ថម្ភថ្លៃអឺសំដែងបងប្អូនកន្លះកេះគាត់ដូរអាស្រមឥឡូវអឺបងឆាន់នុនដូរអាស្រមហើយនោះក៏ចាស់ផ្ទះមកកងាន6ចាស់ផ្ទះធ្វើទាំង6ពិបាកហូបទៀតបងប្អូនអើយ បាក់ហូបហ៎ចាស់ផ្ទះធ្វើកងានដល់6